បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាជាពិសេសខ្ញុំសូមជម្រាបសួរបងប្អូននៅឯរដ្ឋ North Carolina បាទសហគមន៍ខ្មែរយើងនៅឯរដ្ឋ North Carolina យើងមានដំណឹងល្អសម្រាប់បងប្អូននៅក្នុងសហគមន៍យើងនៅទីនោះបាទហើយវីដេអូនេះគឺធ្វើឡើងសម្រាប់តែបងប្អូននៅសហគមន៍ North Carolina តែប៉ុណ្ណោះឯងបងប្អូនខ្មែរនៅទីដទៃទៀតសង្ឃឹមថានឹងបានប្រយោជន៍ពីការដែលបានដឹងព័ត៌មានថាបងប្អូននៅសហគមន៍នោះកំពុងតែធ្វើអីនៅឯរដ្ឋ North Carolina សហគមន៍ខ្មែរយើងនៅតំបន់ Greensboro ជាពិសេសគឺនៅវត្ត Greensboro តែម្ដងគឺនឹងមានការផ្ដួចផ្ដើមគំនិតរបស់សមាគមខ្មែរនៅឯរដ្ឋ North Carolina តែម្ដងនឹងរៀបចំឲ្យមានពិធីរៀនច្បាប់បានទ្រឹស្ដីច្បាប់ចរាចរណ៍នៅឯទីអារាមនោះតែម្ដងគឺបងប្អូនទៅចូលរួមដោយឥតគិតថ្លៃអានេះគឺជាការដែលផ្ដួចផ្ដើមដោយសហគមន៍ខ្មែរនៅទីនោះមានការដុតដៃដុតជើងពីបងប្អូនដែលដឹកនាំសហគមន៍ខ្មែរនៅឯរដ្ឋ North Carolina តំបន់នៅឯ Greensboro នោះដែលធ្វើឲ្យមានវគ្គបង្រៀនជាភាសាខ្មែរអំពីទ្រឹស្ដីច្បាប់ចរាចរណ៍បាទអញ្ចឹងខ្ញុំជឿថានេះគឺជាដំណឹងល្អសម្រាប់បងប្អូនសហគមន៍ខ្មែរយើងនៅទីនោះណាព្រោះរៀននៅសហរដ្ឋអាមេរិកនេះហើយដែលបង្រៀនទ្រឹស្ដីជាភាសាខ្មែរបែបនេះគឺកម្រនឹងកើតមានហើយសូមសរសើរបងប្អូនសហគមន៍ខ្មែរនៅទីនោះដែលខំប្រឹងធ្វើឲ្យភាសាខ្មែររបស់យើងរីកចម្រើនហើយនឹងមានការបង្រៀនបែបនេះផងបើបងប្អូនចាប់អារម្មណ៍ចង់ចូលរៀនវគ្គនេះគឺជាពិសេសបងប្អូននៅឯ Greensboro វត្ត Greensboro បងប្អូនដឹងទីតាំងនៅម្ដុំណាហើយបងប្អូននៅសហគមន៍ North Carolina នៅថ្ងៃអាទិត្យទី17ខែវិច្ឆិកាវគ្គនឹងចាប់ផ្ដើមពីម៉ោង10ដល់ម៉ោង12ថ្ងៃត្រង់បាទ10ព្រឹកដល់ម៉ោង12ថ្ងៃត្រង់បងប្អូនមិនចាំបាច់ចោះឈ្មោះមុនក៏បានចោះឈ្មោះមុនក៏បានទៅថ្ងៃនោះរៀនថ្ងៃនោះតែម្ដងហើយបើបងប្អូនចង់ដឹងព័ត៌មានលម្អិតទៀតតាក់តងទៅគាត់ទៅគឺអ្នកដែលទទួលពាក្យហ្នឹងគឺឈ្មោះថាកុងគាបូរានវទូបាទកុងគាគឺគាត់មានលេខទូរស័ព្ទ336 858 8359បាទគឺ336 858 8359បងប្អូនតាក់ទងគាត់ចុះហើយនឹងបានដឹងព័ត៌មានលម្អិតច្រើនជាងនឹងទៀតវគ្គសិក្សានេះគឺធ្វើឡើងដល់ទៅ8សប្តាហ៍ឯណោះដូច្នេះបងប្អូនអាចរៀនបានយល់អំពីទ្រឹស្ដីច្បាប់ចរាចរណ៍ហើយនៅពេលដែលបងប្អូនរៀនចេះចាំល្មមគឺសមាគមខ្មែរនៅទីនោះគឺសមាគមខ្មែរនៅរដ្ឋ North Carolina តែម្ដងនឹងនាំបងប្អូនទៅចុះឈ្មោះដើម្បីណាត់ជួបប្រឡងនៅឯ DMV បាទ DMV គឺបានន័យថាជានាយកដ្ឋានយានយន្តរបស់សហរដ្ឋអាមេរិកគឺគេប្រើពាក្យ DMV ហ្នឹងចាំបងប្អូនបានចោះឈ្មោះទៅប្រឡងនៅទីនោះអ្វីដែលសំខាន់ជាងនេះទៅទៀតហើយដែលគួរឲ្យសរសើរសហគមន៍ខ្មែរនៅ North Carolina គឺឥឡូវនេះសៀវភៅច្បាប់ចរាចរណ៍ទ្រឹស្ដីចរាចរណ៍ហ្នឹងគឺមានជាភាសាខ្មែរទាំងស្រុងតែម្ដងហើយខ្ញុំជឿថានេះគឺជាស្នាដៃប្រឹងប្រែងរបស់សហគមន៍ខ្មែរនៅទីនោះដើម្បីឲ្យបងប្អូនដែលមករៀនទ្រឹស្ដីច្បាប់ចរាចរណ៍នឹងបានជ្រួតជ្រាបអំពីខ្លឹមសារនៃច្បាប់ចរាចរណ៍ហើយទៅប្រឡងងាយស្រួលនឹងជាប់ផងបាទបងប្អូនត្រូវចាំថាសុវត្ថិភាពជាតិចម្បងគឺប្រឡងយកបានបើកបោឲ្យបានគ្រប់គ្នាព្រោះមធ្យោបាយធ្វើដំណើរដោយមានសុវត្ថិភាពយើងចេះច្បាប់ចរាចរណ៍នេះគឺជួយបានច្រើនណាស់ទាំងសុវត្ថិភាពផ្ទាល់ខ្លួនយើងទាំងសុវត្ថិភាពបងប្អូនក្រុមគ្រួសារនិងអ្នកបើកបោដទៃទៀតនៅលើតាមដងផ្លូវផងដូច្នេះសូមបងប្អូនកុំឲ្យឱកាសនេះរំលងយករណាបាននៅពេលដែលយើងមានការសិក្សាដោយអត់អស់ថ្លៃហើយរៀនទាំងទ្រឹស្ដីច្បាប់ចរាចរណ៍ហើយនឹងមានបើកបង្រៀនអ្នកបើកបរផងដែរដូច្នេះនេះអ្វីៗទាំងអស់នេះគឺជាការផ្ដួចផ្ដើមរបស់សមាគមខ្មែរនៅឯឬក៏សហគមន៍ខ្មែរនៅឯរដ្ឋ North Carolina នៅតំបន់ Greensboro អញ្ចឹងបងប្អូនចង់ដឹងព័ត៌មានបន្ថែមម្ដងទៀតតាក់តងទៅកុងគាបូរាណវិទូលេខទូរស័ព្ទ336 858 8359បាទគឺ336 858 8359បាទបងប្អូនទៅទីនោះទៅវត្ត Greensboro ផ្ទាល់តែម្ដងនៅថ្ងៃអាទិត្យម៉ោង10ព្រឹកដល់ម៉ោង12ថ្ងៃត្រង់គឺគេបង្រៀនវគ្គហ្នឹងហើយវគ្គដែលបង្រៀនរហូតដល់ទៅ8សប្ដាហ៍ដូច្នេះសូមអញ្ជើញបងប្អូនទៅចូលរួមតាមការគួរប្រឡងយកបានបើកបរទាំងអស់គ្នាហើយសូមបងប្អូនទាំងអស់គ្នាមានសំណាងល្អនៅក្នុងការប្រឡងហើយមានអ្វីតាក់ទងបន្ថែមសូមតាក់ទងលេខទូរស័ព្ទនោះហើយនឹងសហគមន៍ខ្មែរនៅឯ North Carolina តែម្ដងបាទអញ្ចឹងខ្ញុំសូមអរគុណមានដំណឹងតែប៉ុណ្្នេះទេហើយខ្ញុំកំពុងតែឈរនេះគឺនៅមុខ
นิยกทาน DMV ได้ปันแต่มัน DMV ใน North Carolina แต่คือ DMV ในกรุง Long Beach รัฐแคลิฟอร์เนียมาคุณบาทสมอคุณให้สมจุ่มรีบเรียบบองโอนทรัมป์ปนเซนบ่า